នឹងមកប្រើប្រាស់ទឹកប្រើប្រាស់អីចំណាយជាប់សម្បត្តិស្អីច្រើនច្រើនណាស់បានបរមងាអុកញ៉ាដល់រកហើយលះបង់រោពីរបរសុចរិតបានមកទៅធ្វើបន់ច្រើននៅបានងាអុកញ៉ាដល់សម័យហ្នឹងគេនាំនាប្រព្រឹត្តអំពើទុច្ចរិតបានលុយទៅបុកយកងាអុកញ៉ាដល់ពេលយូរយូរទៅអុកញ៉ានឹងវាអស់តម្លៃបរមងាអុកញ៉ាស្រុកខ្មែរណាអស់លោកអុកញ៉ាត្រូវទទួលស្គាល់ខ្លួនឯងណាសូមបីតគ្រួសារមួយដូចជាគ្រួសារលេងវត្តត្រាចឹងអុកញ៉ាចង់ទាំងអស់ទៅហើយវាអស់តម្លៃវាអស់តម្លៃបើសិនជាគេមានចរិតថ្លៃថ្នូរគេអត់លេងចង់បានហ្មងគេលេងចង់បានហ្មងអាងាអុកញ៉ាដល់អស់នឹងហើយអស់លោកត្រូវទទួលស្គាល់ណាថាពលរដ្ឋកម្ពុជាសម័យនេះណាសម័យសន្តិភាពដេរឆានដឹកនាំដោយជន់ថោកទៀបមានគំនិតជាសត្វដេរឆានដោយយុនសែននេះបរមងារអុកញ៉ារបស់អស់លោកដែលទទួលបានពលរដ្ឋមិនស្វាគមន៍ទេពលរដ្ឋឲ្យតែឃើញតែងតាំងអាណាអុកញ៉ាអីមួយពលរដ្ឋកវីក្បាលហ្មងអស់លោកមិនមែនមិនដឹងទេអាតំណឹងនោះហើយអស់លោកអាត្មានិយាយមួយម៉ាត់ដោយខ្លីគឺងារអុកញ៉ាសម័យនេះបើប៉ះបុគ្គលដែលគេត្រាំត្រូវគេល្អគេមានចរិតថ្លៃថ្នូរគេអាចទទួលយកគេមិនចង់បានទេណាគេអត់ចង់បានទេប៉ុន្តែអ្នកដែលចង់បានងារអុកញ៉ាសម័យនេះគឺច្រើនតែពួកអាយ៉ាប់ពួកអាយ៉ាប់ហ្មងបានងារអុកញ៉ាមកមានខ្នងមានបង្អែកប៉ពួករោស៊ីស្រួលគេងបន្លំកំឡុងយកឈាមពរដ្ឋស្រួលចេះបុកយកងារអុកញ៉ាអុកញ៉ាអុកញ៉ាហើយអ្នកខ្លះទទួលតែងារអុកញ៉ាមកអត់ដែលឃើញអានអត់ដែលឃើញអត់ព្រមទៅមើលនៅក្នុងបញ្ញានុក្រមតើអុកញ៉ានឹងគេបកប្រែមកតែម៉េចសាកសមនឹងខ្លួនអញអត់តើអញនឹងទទួលបានអត់អត់ដឹងអុកញ៉ាអុកញ៉ាខ្លះក្មេងពៀលភាកច្រើនគឺចេញពីពួកអាពៀលអាដិតសិតតែក្មេងពៀលដូចឌួងឆាយនេះក៏ធ្លាប់ជាក្មេងពៀលឥឡូវយើងឧទាហរណ៍ខ្លះៗណាយើងអ្នកដែលស្និតស្និតកូនអាមួយមេប្រៃអាមួយស៊ីប្រៃហ្នឹងអាភៀបហ្នឹងកំមេកំមេពីលដោយអាហ៊ុនតោហ៊ុនអីសឹកតែចរិតក្មេងពីលរោស៊ីលួចជាតិយកឈ្មោះហ៊ុនសែនមកប្រើរោស៊ីលួចជាតិធ្លាប់ទាំងសំរឿងស៊ីកាលេសំស៊ីនៅជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរៃវត្ថុកាលសម័យអាណត្តិ1ហ្នឹងអាណត្តិទី1អាណត្តិចេញពីអ៊ុនតាអ៊ុនកើតចេញពីការរដ្ឋាភិបាលដែលអ៊ុនតារៀបចំហ្នឹងគឺហ៊ុនសំរឿងស៊ីទៅចាប់ផ្ទាល់ឡើងដេញបាញ់សំស៊ីបាញ់សំស៊ីនៅតែដើរចូលទៅអត់ហ៊ានបដ ாய் ហ្នឹងសំស៊ីចាប់ទៅហ៊ុនសែនខឹងបដ ாய் គេនេះគឺនឹងអុកញ៉ាគេអុកញ៉ាសម័យហ៊ុនសែនគឺអញ្ចឹងឯកឧត្តមអុកញ៉ាយីពីកោដូចអាចភេអាត្មានិយាយមកនិយាយលេងមកមិនមែននិយាយលេងនិយាយមែនបាទអាត្មាទៅខ្មែរទៅម្ពិញចូលទៅតាមទីប្រជុំជនអាត្មាស្ដោះមិធៈមកជើងអញ្ចឹងណាអុកញ៉ាដួលយ៉ាងតិច3នាក់បើឯកឧត្តមវិញអាត្មាស្ដោះទាំងបាត់បើប្រើត្រូវក្បាលឯកឧត្តមសម័យដែលចូលនេះណាសម័យអាចូលក្បាត់ជាតិនេះស្ដោះមកផាច់ទៅត្រូវក្បាលយ៉ាងតិច30នាក់នេះហើយបាទទីប្រឹក្សាវិញរួមនឹងទីប្រឹក្សាយករដ្ឋមន្ត្រីទីប្រឹក្សាក្រសួងនេះទីប្រឹក្សាក្រសួងនោះទីប្រឹក្សាទាំងស្ថាប័នសាសនាស្ដោះទឹកមាត់មកផែតត្រូវយ៉ាងតិច500នាក់នេះសង្គមនេះដូច្នេះហើយមើលទៅវាគ្មានតម្លៃឬតែអុកញ៉ានេះអុកញ៉ានោះឥឡូវគេលក់ទៀតហើយកាប៊ុនអុកញ៉ាឥឡូវគេលក់ងៀននេះអុកញ៉ាហើយលោកនេះអុកញ៉ាលោកនេះមហាអុកញ៉ាណាទៀតអើយអាសែនហើយអាសែនហើយនេះប្រសពទៅអត់ដឹងថាទេ
អត់ដឹងថាគ្មានឋានានុក្រមរបស់ជាតិនៅសម័យណាថោកទាបដោយសម័យអាចោក្បត់ជាតិនេះទេណាងារសម្ដេចយើងគិតមើលដល់ក្រមគ្រួសារអាចោក្បត់ជាតិវាសម្ដេច3នាក់ហើយអាសែនប្រពន្ធគាត់និងអាខ្នែតវាគ្មានប្រវត្តិសាស្ត្រនៅក្នុងកម្ពុជាណាមានដូចនឹងទេហ៎ងារសម្ដេចសម្ដេចនិងសម្ដេចម៉ែវាទេហើយបើអុកញ៉ាវិញមកគ្រួសារដូចយើងបាច់មើលអាណាគ្រួសារយើងទទួលស្គាល់ដោយអុកញ៉ាគិតមេញអីគាត់អាចទទួលសមបានជាអុកញ៉ាមួយចំនួនគាត់គួរសមទទួលបានមែនណាហើយយើងគិតមេញគ្រួសារគេ3នាក់អុកញ៉ាដែរអុកញ៉ាគិតមេញអុកញ៉ាបណ្ឌិតប្រពន្ធគេនោះអុកញ៉ាបណ្ឌិតស្អីគេទេប្រពន្ធគេថ្មីប្រពន្ធថ្មីប្រពន្ធគាត់ហ្នឹងបើគាត់ឆ្លាញ់ប្រពន្ធគាត់ណាហើយកូនគាត់អុកញ៉ាអត្រីភាពនោះអាមេប្រៃអាមេស៊ីប្រៃនោះក៏អុកញ៉ាកូនឈួតនោះក៏អុកញ៉ាឯយដំបណ្ឌិតស្អីទៀតវាទេណាអាដួងឆាយនោះក៏ដោយអាដួងឆាយនោះឲ្យវាក៏អុកញ៉ាវាក៏អុកញ៉ាហើយបើនិយាយពីគ្រួសារអាលេងវត្រានឹងអុកញ៉ាប្រហែលនេះអាចនឹងដឹកហើយដល់អញ្ចឹងទៅវាថោកនោះថោកនឹងក្នុងសម័យប្រវត្តិសាស្ត្រនៃកម្ពុជាគ្មានសម័យណាដែលកម្ពុជាថោកទៀតដោយសម័យអាថោកទៀតនេះដឹកនាំទេណាឯកឧត្តមក៏ច្រើនទីប្រឹក្សាក៏ច្រើនផ្កាយនិយាយពីផ្កាយវាពាក់វាទៅឡើងឲ្យទៅឡើងម៉ែអីវាទេវាអង្គវាទៅឡើងគឺវាធ្វើដើម្បីមិនឲ្យពួកអានឹងកើតជាខ្ញុំកញ្ចេះការពារអំណាចជ្រុំជ្រែងអំណាចឲ្យគ្រួសារវាតែមួយតែប៉ុណ្្នឹងវាគិតវាចង់អាឋានានុក្រមរបស់ជាតិធ្លាក់ថោកទាបប៉ុណ្ណាក៏ដោយក្នុងខ្សែភ្នែករាជណាក្នុងខ្សែភ្នែកពលរដ្ឋកម្ពុជារាល់ថ្ងៃឲ្យតែលឺឯកឧត្តមលឺអុកញ៉ាលឺទីប្រឹក្សានិយាយពីខ្ពើមទាំងអស់ហ្មងប្រជាពលរដ្ឋកម្ពុជាខ្ពើមហ្មងឲ្យតែលឺអុកញ៉ានេះអុកញ៉ានោះឲ្យតែលឺឈ្មោះអុកញ៉ាឯកឧត្តមទីប្រឹក្សានេះគុំនិយាយពីខ្ពើមហ្មងហើយដល់ឥឡូវខ្ពើមងារសម្ដេចនេះឲ្យតែលឺទៅសម្ដេចនេះពីខ្ពើមល្អើមហើយពលរដ្ឋអត់ទទួលយកទៅក្នុងចិត្តផងនឹងការគោរពអីហៅឯកឧត្តមឯងក្នុង Facebook និយាយការទំយើនឹងប៉ុន្តែការពិតអ្នកដែលហៅឯងឥឡូវមើលឃើញអាណាបាត់ផ្សារពីណាឥឡូវដូចបងស្រៀងយើងឥឡូវគិតឡើងចិត្តឡើងឯងឥឡូវនេះបងស្រៀងយើងហ្នឹងបងស្រៀងនៅក្រុងសៀមនុយើងហ្នឹង60ស្រែងហីចង់ភ្លេចឈ្មោះដល់ដល់លេងចាប់អារម្មណ៍ទៅចង់ភ្លេចឈ្មោះគេចិត្តឡើងឯងឥដំទៀតហើយអាណានោះឯងឥដំដូចពេជ្រស្រស់បង្កើតហ៊ុនសែនឲ្យទៅបង្កើតអាគណៈបកស្អីគេនោះឡើងឯងឥដំអាមួយដែលទៅជាប់គុកហ្នឹងកតាអាមួយចុះពុកតែប្លន់គេហ្នឹងគេចេញមកបង្កើតគណៈបកឯកឧត្តមឯកឧត្តមនោះគឺគេហៅនេះវាអស់តម្លៃឯកឧត្តមយើងគិតមកឧត្តមគឺខ្ពងខ្ពស់ឯងមួយវាហៅឧត្តមខ្ពងខ្ពស់តែខ្ពងខ្ពស់អាចឯងពួកអស់នេះអញ្ចឹងហ៊ុនសែនគឺជាបកគលដែលមានចរិតថោកទាបប្រៃផ្សៃដេរិឆានគាត់ក៏ធ្វើឲ្យឋានានុក្រមជាតិថោកទាបដេរិឆានទៅតាមគាត់យើងមើលតាសម្ដេចស្អីគេសម្ដេចម៉ែសម្ដេចមនីសម្ដេចមនីនាតហ្នឹងតែទទួលទុរេនថ្មាឃើញថ្មាចង់សោយថ្មាខ្ពើមចុះអានេះរៀបចំការងារនៅក្នុងវាំងហ្នឹងអានេះចាត់ការហ្នឹងវាអត់វាភ្លើរីអីទុរេនគេយកទៅប្រកេនស្ដាច់គេត្រូវចងបោចងអីដាក់កត្រកចងផ្កាចងអីស្រួលគេប្រកេនទុរេនតែមួយទៅសើបើបន្តិចគេដាក់លើកត្រកប្រកេនឲ្យស័កសមហើយយកទៅប្រកេនស្ដាច់ដាក់ថងដៃយួរទៅប្រកេនដូចវាថោកពេកមូលហេតុអីបាយសហ៊ុនសែនទាំងអស់អញ្ចឹងបានន័យថាសម័យអាថោកទាបនេះអាថោកអាដេរិឆានថោកទាបនេះស្មើហៅ2សម័យអាដេរិឆានថោកទាបនេះ
ខ្មាស់ហៅវាអាដេរឆានតាមហុកលឹមព្រោះអីវាមានចរិតវាសក្តិរឆានមានសំបីតែជន់ពីកាកូនក្មេងឃើញវាចាប់កូនក្មេងនេះក៏កូនស្មាភ្លេចអស់ច្រើនម្ដងនេះចាប់កូនក្មេងដាក់គុកដែលគ្នាមានជំងឺអូតេស៊ីមហ្នឹងកូនសកម្មជនគណៈបកអង្គរជាតិគ្នាមានជំងឺអូតេស៊ីមហើយគ្នាគ្រាន់តែចូលទៅក្នុងលបងអតីតកាយឡ័យគណៈបកអង្គរជាតិទៅចាប់គ្នាដាក់គុកចោតកូនក្មេងសោះណាអាយុមិនទាន់ហើយជាជំងឺអូតេស៊ីមទៀតទៅចាប់ក្មេងពីកាលហ្នឹងហើយមានសម្គាល់ថាអាហ៊ុនសែននឹងវាជាសត្វដេរចានចរិតវាហើយថោកទៀតសត្វដេរចានក៏វាមានចំណាត់ថ្នាក់វាខ្ពស់អាថោកដែរថោកជាងឆ្កែទៀតឆ្កែជាប្រភេទសត្វដេរចានប៉ុន្តែឆ្កែក៏មិនដល់ធ្វើដូចអានេះដែរក៏មានអាឆ្កែថ្លៃឆ្កែថោកដោយអាសែនឆ្កែថោកចរិតដេរចានថោកទៀតបំផុតថោកទៀតបំពេញចាប់គេចាប់ឯងជន់ពីកាក៏ចាប់យកទៅ3ម៉ោងឲ្យប៉ូលីសទៅ3បក់ដាក់លើឡានយកទៅកាត់ទោសដាក់គុកវាថោកទៀតបើរួចទៅពេលតែយើងដើម្បីមានវេទិកានិយាយរិះគន់ហើយជេរក្បាលវាខ្លះៗពួកយើងសុខចិត្តរត់ចេញពីស្រុកចោតយើងថាអារត់ចោលស្រុកនៅក្នុងស្រុករបស់បែងតើនេះធ្វើឲ្យគេរត់ចោលស្រុកហ្នឹងនយោបាយឯងដឹកកំចាត់កំចាយគេតើបុករុកគេឲ្យគេរត់តើគម្រាមគេឲ្យចោះចូលបើមិនចោះចូលទេចេញតែការចាប់ច្រើនណាអាប្រមាណខៃមុនហ្នឹងគឺអាឆ្នាំតមិញហ្នឹងអាយុធនីការបញ្ចុះបញ្ចូលចង់គេហៅលះឲ្យសំរងស៊ីនៅតែឯងគឺចេញយុធនីការគម្រាមគំហែងចេញតាំងពីសេរីប៉ៃប៉ៃលីដែលត្រូវឡានបុកបុករួចទៅប៉ៃប៉ៃលីក៏ផ្ដើមនិយាយហ្មងផ្ដើមនិយាយទៅប៉ះពាល់វាចាប់ចំណុចបានចាប់ចំណុចបានយកទៅគម្រាមប៉ៃប៉ៃលីប៉ណ្ដឹងស្អែកឡើងប៉ៃប៉ៃលីប្រកាសចូលសារភាពដល់ប៉ៃប៉ៃលីចូលសារភាពបានលុយគេបន្តិចបន្តួចសើមាត់ឈួតបដោយដូចលីច័ន្ទបតីចឹងណាផោះប៉ោះផោះផោះលេខផោះកើតប៉ះពើប៉ះពៀគ្នាជាមួយមេងកែវពេជ្រចិន្តាមេងកែវពេជ្រចិន្តាគម្រាមប្តឹងលីច័ន្ទបតីវាដឹងថាអូមេងពេជ្រចិន្តាគេគណៈបព្វជិជនបើប្តឹងទៅបីប្តឹងប្តឹងមិនសមហេតុផលក៏តឡាការកាត់ឲ្យមេងពេជ្រចិន្តាជ្រះក៏មានអីក្លាច់ខ្លួនទៅជាអ្នកគ្រប់គ្រងគណៈបព្វជិជនដែរហ៊ុនសែនមរកាក្តោបយកមកក្រុមគេខែកម្ពុជាហត់យូរមកឥឡូវបានទៅជួបហ៊ុនសែនដាក់ឲ្យសម្បត់ម្នាក់មកសម្បត់មកបើអាត្មានិយាយពិតសួរពួកវាខ្លួនឯងម្នាក់សម្បត់ឲ្យបានទទួលម្នាក់សម្បត់ម្នាក់មួយមកយ៉ាងក្រោមក៏$10,000ទៅសើមត់ហ្នឹងហើយបើក្តិតដាក់ឲ្យគេដាក់មិនសុបាយហើយថោកចេះតែសម្ដីថោកទៀតមកថាសម្ដីដែលវាដែលលេងច័ន្ទបតីនិយាយរាល់ថ្ងៃហ่ะនិយាយរាល់ថ្ងៃនេះណាកាលពីមុនលេងច័ន្ទបតីស្អប់បំផុតដល់ពេលអញ្ចឹងទៅទោះបីឥឡូវដល់បីមេញពេជ្រចិន្តាផុសភីផាប៉ះប៉ះពលណាក៏លីច័ន្ទបតីលេងខ្វល់អ្វីលីច័ន្ទបតីខ្វល់គឺជេរពួកយើងតម្រូវចិត្តហ៊ុនសែនគេយកទៅបង្រៀនគេយកទៅបង្វឹកគេហៅថា brand washing នេះគឺលាងគូក្បាលគឺវាបាត់បង់មនសិការកាលណាមនុស្សទៅបាត់បង់មនសិការហើយវាលែងជាមនុស្សហើយណាដូចជាអាត្មាសំដីអាក្រក់មែនប៉ុន្តែមនសិការអាត្មាមើលឃើញណាខុសណាត្រូវចូលនៅខាងណាតែអាត្មាបែរអាក្រក់អាត្មាសំដីអាក្រក់ក៏វាមិនបានជាឥទ្ធិពលនៅក្នុងសង្គមដូចអាមេដឹកនាំដែលរាជានថោកទីហ៊ុនសែនវាជាមេដឹកនាំជាបកលសាធារណៈជាបកលកម្ពុជាក៏ប៉ុន្តែសម្ដីវាថោកទាបចរិតវាថោកទាបវាជាឥទ្ធិពលចូលក្នុងសង្គមអានឹងមិនគួរព្រួយបារម្ភក៏មកព្រួយបារម្ភជាមួយសម្ដីអាត្មាយល់ទេអញ្ចឹងហើយហៅវាថាអាចោថោកទាបដែលរិឆានអាចោជាលិឆានថោកទាបដូច្នេះពួកអាអុកញ៉ាគិតខ្លួនឯងទៅងាររបស់ឯងគ្មានអ្នកណាគេគ្រប់គ្រងទេ
ងារបានមកដោយអាថោកទាបនឹងវាផ្ដល់ឲ្យឯងថោកទាបដូចគ្នាមិនមែនឯងមិនដឹងថាហ៊ុនសែនជាបុគ្គលថោកទាបទេណាពួកអលោកអង្គញាពួកឯងពួកអាចដំអត់មានស្អីសោះក្រទៅលូនក្រោមជើងហ៊ុនសែនតែទួចហើយជាពិសេសមនុស្សនៅក្នុងគណៈបពាជាជនច្រើនណាស់ហេតុអីគ្នាតស៊ូពីណាពីណីមកហ៊ុនសែនមិនបានប្រកលឋានៈបានតួនាទីនៅក្នុងត្រឹមឋានៈជាឆ្កែប្រុសការពារក៏ប៉ុន្តែបើសិនជាបុគ្គលនឹងជាគណៈបព្រោះធ្វើឲ្យគណៈបប្រឆាំងដោយក្រុមពូលីច័ន្ទវតីយុសេថាស្អីអាសែមឈឿនអីនេះអីអីដែលគឺបើសិនជាមិនធ្លាប់ជាសមាជិករបស់បពាជាអ្នកគ្រប់គ្រងបពាប្រឆាំងនេះក៏គ្មានមុខគ្មានមាត់នៅក្នុងគណៈបពាជាជនដែរអញ្ចឹងត្រូវដឹងគុណដល់គណៈបពប្រឆាំងថឹងអញបើសិនជាអញនៅសុកសុកស្មានតាអាចោសែនអាចោក្បត់ជាតិនៃរាជាននឹងវាតឡើងអាចជាឯកឧត្តមប៉ុណ្ណឹងឯងមិនមែនខ្លួនឯងមិនដឹងថាហើយមន្ត្រីរបស់គណៈបពប្រជាជនចេញទៅទាំងអស់សិតតែមានតួនាទីធំធំក្នុងគណៈបពប្រជាជនវាជានយោបាយលួងលោមនយោបាយយកអានឹងមកគេហៅថាបោះនុយដាក់សន្ទូចដូច្នេះតើយើងចង់បានអានឹងមកទេយើងអត់ត្រូវការយកមកទេយើងដឹងយើងវាអត់ថ្លៃធ្នូយកមកធ្វើអីដោយមុំអាសនីអញ្ចឹងកាលតែនៅក្នុងគណៈបព្វជិជនតើវាមានមុខមានមាត់អីនៅក្នុងហ្នឹងតើវាមានពេលបានជួបអាចោគាត់ជាតិអត់អត់ទេមនុស្សច្រើនណាស់នៅក្នុងគណៈបព្វជិជនអត់មានបានពេលទៅលូនក្រាបអាចោលោកដៃទទួលអត់ទេតែបន្ទាប់វាវាចេញមកវាប្រហាហើយគេមើលឃើញវាថាកុំភ្លេចថាមុំអាសនីចេញមកវាប្រហាហ៊ុនសែនមិនមែនជាសមាជិកគណៈបព្វជិជនណាក៏មកមិនជាសមាជិកគណៈបព្វប្រឆាំងណាក៏មកតាំងខ្លួនឯងជាសង្គ្រោះជាតិថ្ងៃអត់ទេសង្គ្រោះជាតិអត់យកអាមនុស្សឆ្កែចឹងទេហើយថាខ្លួនឯងនឹងចាញ់បោកឯងឆៃអៀងចាញ់បោកឡុងរីអីឡុងរីឯងឆៃអៀងណាគាត់អត់បានមានទំនាក់ទំនងអីជាមួយលោកមុំអាសនីឯងរួចមុំអាសនីឯងយកតែនិយាយទេបើលោកឯងមានទំនាក់ទំនងបាត់បញ្ជាពីឯងឆៃអៀងពីឡុងរីមែនលោកឯងយកទៅបង្ហាញបើកកាយកសែតពួកអាកសែតអាចូលក្បាត់ជាតិនឹងវាផ្សាយពេញទឹកពេញដីហើយក៏ប៉ុន្តែលោកឯងគ្រាន់តែនិយាយទេលោកឯងគ្មានបតង់អីទាំងអស់សិតតែថាឡុងរីឡុងអីបញ្ជាឲ្យនិយាយកុហកខ្លួនឯងអាហ៊ុនសែននោះក៏ដឹងថាឯងកុហកគាត់ដែរហើយក៏ទ្រាំធ្វើជឿដើម្បីបោកពលរដ្ឋពលរដ្ឋក៏ដឹងថាពួកឯងកុហកគេយល់ទេដូចជា Fresh New ប្រឹងផ្សាយផ្សាយរួចអត់មើលខមមិនទេមិនវាមើលទេហ៊ុនសែនមើលហ្មងបងរត់រាល់ថ្ងៃនេះនៅតែរឿងមួយទៀតទេនៅហ៊ានខមមិនឌឺដងឲ្យសារព័ត៌មានរបស់គណៈបកប្រជាជនយើងមើលឃើញសន្ទុះពលរដ្ឋស្អប់គណៈបកប្រជាជននៅក្នុងតាមខមមិនខេមអុកខាតាមខមមិន Fresh New តាមខមមិននៅកសែតដែលលើខាងហ៊ុនសែនយើងឃើញក៏ប៉ុន្តែតែទៀតហ៊ុនសែនចាប់ផ្ដើមគម្រាមពួកអ្នកខមមិននឹងទៀតចប់ហើយឥឡូវបញ្ចេញទស្សនៈតាម Facebook តែទួចគេមកដល់ផ្ទះនៅតែខ្ទង់ខមមិនមួយទៀតឥឡូវតែទៀតមានតែអ្នកក្រៅស្រុកដែលចូលខមមិនហើយម្យ៉ាងទៀតដោយអាអ្នកគណៈបកជាមួយគ្នាអ្នកប្រឆាំងដូចគ្នាអ្នកគណៈបកប្រជាជនពួកអាប្រកបមុខពួកអាឆ្កែរបស់ហ៊ុនសែនណាថាជេរយើងក៏ជេរទៅមិនសប្បាយសត្វអាឆ្កែរត់ចូលស្រុកឆ្កែអីវាជេរបំពេញប៉ុន្តែចង់បញ្ចប់ប្រហែលថ្ងៃក្រោយនេះអាគណៈបកគ្នាយើងគណៈបកភ្លើងទៀនគ្រាន់តែទស្សនៈផ្សេងគ្នាបន្តិចយើងមានទស្សនៈគ្រប់ត្រួតគណៈបកកម្លាំងជាតិបន្តិចណាយើងរិះគន់គណៈបកភ្លើងទៀនបន្តិចណាវាចាប់ផ្ដើមបោកមកខំយើងមិនមិនចូលស្រុកមកតស៊ូឯណាគេអួតខ្លួនគេតែគេនៅក្នុងស្រុកមានរិះគន់ប្រហែលអាត្មាអត់អ
អត់មកមានមកចិត្តហើយកុំឈប់ឈប់ជ្រឿងចម្រៀងហ៊ុនសែនដាក់គ្នាឯងអ្នកឯងវាយដោយអាប៉ាល់កែតអ្នកឯងវាយប្រហារគណៈបកកម្លាំងជាតិគ្រប់សពឌឺដងឲ្យរោសិតដោអីលបងអថានេះអានឹងជាសិទ្ធិសេរីភាពរបស់បងឯងតែឃើញលបងចូលលតោះហើយនេះហើយបើតោះតន់តែយ៉ាងបន្ធូរបន្ធូរខ្លះទៅអូនអើយថាគ្នាឯងប៉ុណ្្នឹងមានប៉ុន្តែដល់ពេលឯងដាក់ភ្លើងទៀនវិញបន្តិចចោតឯងប្រោយឌីលឯងសិតតែឆ្កែរត់ចោលស្រុកចូលជំនាញហ៊ុនសែនមកជ្រៀងហ្មងដល់អញ្ចឹងទៅសួរថាម៉េចដែរអញ្ចឹងដាក់ថ្ងៃមុនមួយសួរថាខឹងខឹងឯងយើងព្យាយាមអប់រំអប់កសោបគ្នាយើងអត់ឃើញចូលមកតបទេហើយយើងហើយយើងរត់ចោលស្រុករួចហើយយើងដាក់មកคลิปក្រោយទៀតអត់ឃើញចូលមកតបយើងទេបាទនេះថាទទួលស្គាល់ការពិតហើយកុំជំរៀងកុំជ្រៀងជំរៀងគេដាក់គ្នាឯងអ្នកនៅក្រៅស្រុកនេះមិនមែនអត់ប្រយោជន៍ទេយើងមានសិទ្ធិនិយាយពេញលេងនៅពេលដែលពួកអ្នកឯងមិនហ៊ាននិយាយអ្នកឯងផ្ញើតាមឆាតមកឲ្យយើងនិយាយបើសិនជាលបងនៅក្នុងស្រុកក៏លបងមិនហ៊ាននិយាយចឹងដែរមិនហ៊ាននិយាយខ្លាំងចឹងដែរនិយាយខ្លាំងចឹងដល់កុកមកដូច្នេះលបងផ្ញើមកឲ្យអ្នកក្រៅនិយាយអ្នកក្រៅនិយាយហើយ Facebook ពួកយើងមិនមែនអត់មានឥទ្ធិពលទេណាមានតាមិនឃើញមានឥទ្ធិពលលបផោអីមិនបានទេតោះបិទខមមិន Facebook ពួកយើងនៅក្រៅស្រុកហ្នឹងណាគេចាប់ចូលនៅក្នុងភ្នំធូលទាំងអស់ផោពុបវ៉ាន់សែបុកខមមិនខមមិនកូនខមមិនខ្មោចតបខ្មោចរបស់អាចូលគាត់ជាតិណាចូលមកប្រាងើមនឹងវាថាយវាទេយើងអត់មានចម្រើសយើងត្រូវតែបិទខមមិនពួកវាប៉ុន្តែអ្នក follow បើវាចង់ comment ចុច follow យើងហើយ follow មកអញកើន engagement ខានបាន Facebook អញបើករលុយបានងាយងាយ follow មកឥឡូវនាំគ្នា follow មក follow មួយថ្ងៃ 10k មកអញបាន engagement យល់ទេប៉ុន្តែវាអត់ចុច follow យើងទេវាចាំសម្រាប់ចូលទៅ comment យើងព្រោះយើងដាក់ public លើកនេះអញអាចដាក់ public អញដាក់ទៅ follower ហើយនឹង friend ដែលអាច comment បានបើឯងចង់ follow ចូលចុច follow follow ចង់ comment អី comment ចូលចុច follow អាចចង់ comment អី comment ហើយអញតប comment ឯងអញនឹង gaining គេហៅថា row gaining នេះគឺធ្វើឲ្យកើននៅ engagement អញដើម្បីដាក់ស្នើទៅ Facebook បំពេញ eligible បើករលុយអាចឈប់ធ្វើជាតួឯកឬក៏ធ្វើជាឯងចិត្តល្អចិត្តធัวធ្វើជាមនុស្សល្អនៅក្នុង Facebook ទៅអាត្មាអង្វរអូថ្ងៃនេះណាអូថុចនឹងអារឿងឡានម៉ូតូអានឹងគេសំដែងនិយាយដឹងមានវាមានក្រុមសំដែងមួយសំដែងយ៉ាងចឹងឯងហ្នឹងណាប៉ុន្តែនឹងក្បាច់ជាសំដែងខ្ញុំដឹងឲ្យសពះឡានទៅពីអីរួចមកជីជីជ្រែបុកឡានគេឲ្យទៅលើកដៃសំពះសុំតោសខ្ញុំខុសហើយសុំអត់តោសរួចទៅឲ្យម្ចាស់ឡានគេយកអាសំពះនឹងរួចទៅឃើញសែមកឌីលថ្មេះឌីលថ្មេះអាងមាន400 570ជីឬមួយមានឡានទៅលើកជីតែសំដីមិនសមមានឡានអាបើសិនជារឿងនឹងរឿងពិតមែនអាត្មាគ្រប់ត្រូអត់ឲ្យអាយុអាសពះទេអត់ឲ្យទេដូចអាអ្នកសៀ Facebook មកឌីលថ្មេះគេនឹងថាគេមាន1570ជីចិត្តខ្មៅសាក់ខ្លួនឯងមើសាក់ឡានខ្លួនឯងមើកំពុងតែបើកនៅលើផ្លូវយើងសុកឲ្យវាជ្រេវាមកនឹងវាបតន់តរងងាប់ឯណាវាជ្រេមករួចវាបាក់ប៉ះភ្នែកបែកភ្នែកឡានបុកឡានកំពិតសាក់ប៉ះអាអ្នកខ្លួនឯងមើចិត្តគេចិត្តឯងផងបើឡាយតែយកសម្ពះហ្នឹងគឺសម្ពះតែរហូតទៅមិនបាច់មកគិតពីរឿងច្បាប់ចរាចរណ៍ពីខុសត្រូវអីទេចាំតែបុកឡានគេសម្ពះរួចជីកជ្រែបុកទៀតទៅកុំ
វាមានច្រើនអាករណីសម្ពាសហ្នឹងឥឡូវកុំយកកុំយកឈប់យកសម្ពាសទៅណាញាតិញោមអ្នកម្ចាស់ឡានញាតិញោមខំរោស៊ីខំសំលុយទិញឡានមកញាតិញោមស្រឡាញ់ណា570 100អីហើយត្រូវបានពួកវាបើកបើហិនមានម៉ូតូជិះទេបើបើកបើហិនរួចហើយអាងលើកដៃសម្ពាសកុំយកឈប់យកទៅសំបោហើយបុកប៉ះតកិច្ចទៅប្រហែលយល់លើកម៉ូតូអាយុទៅលក់អត់លុយអាងឲ្យអត់លុយខ្ញុំមានលុយចាំក្រអត់និយាយរឿងហ្នឹងលើកម៉ូតូយកទៅលក់បានប្រហែលជួសជុលឡានប៉ុណ្្នឹងហើយមានផ្ទះអត់លុយសោះប៉ឹងដល់តឡាការទៀតឲ្យតឡាការរឹបអូសលក់ផ្ទះឯងបើមិនចឹងទេនៅតែចឹងរួចមកធ្វើឯងណាមានអ្នកខ្លះចិត្តធ្វើឯងសុភាពបរោះធ្វើឯងត្រឹមត្រូវនៅក្នុង Facebook share មកសិននេះរិះគន់គេមានឡាន570ជីកតែសម្ដីមិនសមមានឡានជីកមិនថ្លៃធ្នូរួចហេមិនមកនិយាយអញ្ចឹងប៉ះខ្លួនឯងមើលប៉ះឡានខ្លួនឯងមើលអីគោល្អក្នុង Facebook អញ្ចឹងសុំឈុំវ៉ឈប់ឈប់ធ្វើតួឯងទៅក្នុង Facebook ទៅឈប់ធ្វើឯងត្រឹមត្រូវក្នុង Facebook ទៅត្រូវគិតពិចារណាបន្តិចមើលគិតឲ្យបន្តិចមើលរបស់ផនយើងរបស់ផនគេណាបងប្អូនយើងរបស់ផនគេកុំអីបន្តិចសៀមករិះគន់ comment ជេរគេជេរអ្នកម្ចាស់ឡាននោះទៅវិញអាឡានគេថ្លៃគេបើកផ្លូវត្រូវរបស់គេហើយណាហើយវាជ្រេមករងងាប់អីវាបន្តតែងាប់ទៅណាវារួចទៅបុកឡានគេតាមលើកដៃអំបោពិចារណាបន្តិចមើលបើវាមិនខុសវាមិនមែនលើកដៃអំបោទេមកវាខុសហើយម្ចាស់ឡានគេរបស់ទ្របគេតម្លៃរាប់សិបម៉ឺននៅស្រុកខ្មែរងាយរកទិញបានហើយ570 100អីលុយស៊ីលុយអីងាយអីគេស្រឡាញ់គេថ្នមខ្មែរស្រឡាញ់ឡានណាហើយឡានឯងមើលឡាននេះពួកនេះឯងដែលរិះគន់ជេរគេនៅក្នុងខមមិនមើលបានហើយឈប់ទៅឈប់ធ្វើឯងតារានៅក្នុង Facebook ទៅទៅទទួលស្គាល់ការពិតអូយអរគុណ